ចុះណាអ្នកបងពិតជាអាក្រក់ជួយជាតិណាសុំកុំបាត់តែខំតំពេកណាអ្នកបងគឺខ្ញុំសរសើរអ្នកបងតែតែនេះថាអ្នកបងឆៃសុពតសេរីស៊ូហានីឲ្យខ្ទេចដល់សារតែពិធីងារនេះរបស់អ្នកបងនឹងហើយRudy, Rudy, Rudy.
បងគ្រូបើរបស់ស៊ឺម៉ាមិនឃើញទេបន្តបងសម័យបានល្អទៅណាចាំខ្ញុំទៅមើលឲ្យមិនទេណាអ្នកទាំងអស់គ្នាប្រកាសជាសុចរិតបបិដងហើយនៅពេលដែលការសម្ដែងក្នុងទីតាមលើឆាននោះគឺជាព្រះជាម្ចាស់ទីបានថាបងប្រុសយូរីឡើងមកឥឡូវនេះហើយដូច្នេះសូមសំឡេងចែកដៃឲ្យបានខ្លាំងខ្លាំងអស់គ្នាដើម្បីអរអរចំពោះបងយូរីមួយតាអត់អីទេសូមអាប់លឹកទូរស័ព្ទខ្ញុំចឹងគេរឿងអីហ្នឹងមិន
ក៏ដូចជាភ័យខ្លាំងម្ល៉េះបងស្រីមិនដឹងថាបាត់សមត្ថណាទេយើងឲ្យមិនប្រំលឹកទូរស័ព្ទខ្ញុំសោះមិនចាំងដល់ពេលនាងត្រូវសម្ដែងជាមួយនឹងយូរីឲ្យដែរបើនេះមិនមកទេជាងច្បាស់ចាញ់ហើយអេសុហានីបានសុំមកមើលឲ្យឡើងសម្ដែងទៅខ្ញុំហ្នឹងបែរណៃអត់ទេអត់ទេអីយ៉ានាងសម្ដែងបានល្អខ្លាំងណាស់ណាចាំបាច់ភ័យធ្វើអីទៅឡើងទៅសម្ដែងទៅអត់ទេទីបែបនេះខ្ញុំមិនអាចធ្វើបានឡើយអេអញនិយាយថាបាច់ណាស់បានន័យថាឯងនេះមិនបានហាត់រងទេហ៎អត់ទេបងស្រីមិនអាចឡើយអូអូយសោះនេះប្រកាសជាស្វាបានជាជាជាមទៅណាមិនក៏អត់ទេមិនឈប់សុំទៅអូយឯងនេះឯងនេះក៏ក៏ណាស់ដែរប៉ិលល្មមទេថាឲ្យញ៉ាំតិចតិចណាតិចទេតាំងណាបងស្រីមិនជិះឆ្លងសមាសនេះមិនចូលទៅនេះសួស្ដីចាំតាមកទេខំខំអីណាសួស្ដីខ្ញុំសង្ឃឹមលើឯងហើយចាំចាំខ្ញុំចាំអស់ហើយចាំចាំបន្តិចទៀតបន្តិចទៀតកុំរើណាកុំរើបានហើយបានហើយចាំរើអស់ហើយចាំស្អីបាក់ហើយមិនមានហើយប្រហែលជារបងស៊ូម៉ាឡើងវាឆាត់បាត់ទៅហើយពេលនេះគឺពិតជាឡើងបាត់ទៅហើយណា